สวัสดีสุดใดให้กับคุณสวัสดิ์กรมการกนจังรัดวิดีโอนี้คือจีบภาษาละมองติดท้ายให้นี้ยืนมีองปีการนายหนอมคลุนตามมูลหนังกับได้ยุสมนานหนอมคลุนยมติดสั้นยมกุจินิสัตได้กับปงศึกษาตั้งแต่ละมองให้ภายในการเรียนบอกยมครั้งคือเราเรียนจีบภาษาละมอง100%มองตามsubject คลาสไม่ได้ทางภาษาไม่คือจีบภาษาคำนาบอกยมให้ภาษาละมองจีบภาษาบอลเต้ให้ภาษาจีนออกนี่เป็นสเปลก็ปงแต่เกิดทากูแต่เห็นจมูกยมอดเนี่ยออกในอันมือวิดีโอยมได้ยมตัวจีบใหญ่ชีภาษาละมองนั่งมือมวยดีกว่าปีเตอร์ค่ะไอชัวไปจูเจละมองบานทาแต่กูตัวจีบยมอดไอ้บางจังเต้ไอ้สนิทออกนี่ชีกูสได้กับปงเรียนในเกิดอินสติทูตในเมตาเฮาส์นั่งเนี่ยออกนี่ไอชัวดีเรคเตอร์ยืมบ้านบอสกังค่ะตัวจีบยมอดนั่งไงกลายนั่งยมใหญ่แต่ได้ของวิดีโอหรือสายยมเติมแต่ทำไมขนมกาบเห็นจังยมคลายเน็ตออกนี่เอาตกจุดเองจังเน็ตออกนี่มันหนึ่งมือเน็ตออกนี่สำหรับจะได้บ้านบ้านเราสั่นจำได้จะถ่ายเห็นจมูกยมคลายคออีจังนะยมยมแมนพิซซ่ากำลังยมแมนพิซซ่าเราบอกไงโอเคจังว่าขาดไปยุ่งจังดาวจมูกกาในน้องคลุ้นบอกเยอะโอเคเคล็ดที่มวยยมนั่งมีใบเคล็ดสำหรับการในน้องคลุ้นที่มวยคือ my name isបន្ទាប់មក ich heiße បន្ទាប់មក ich bin ចឹងអាឃ្លាទាំងអស់ហ្នឹងន័យថាខ្ញុំឈ្មោះវាគ្រាន់តែជារបៀបនិយាយផ្សេងគ្នាក្នុងការណែនាំឈ្មោះយើងចឹងណាប៉ុន្តែអាឃ្លាហ្នឹងយើងប្រើបានទាំងអស់ឃ្លាទី2 wie heißen Sie ឬក៏ wie heißt du សូមអានម្ដងទៀត wie heißen Sie ឬក៏ wie heißt duមានន័យថាតើអ្នកឈ្មោះអ្វីឬក៏ do តើឯងឈ្មោះអ្វីបើសិនជាអ្នកនរគ្នាធ្លាប់រៀនបារាំងវាពិតជាមានភាពងាយស្រួលដោយសារអ្នកនរគ្នាដឹងហើយថាបារាំងក៏មាន vous voyez ហើយ tutoyer អញ្ចឹងមាននិយាយជាមួយពាក្យ vous មួយហើយមានប្រើជាមួយពាក្យ tu មួយអញ្ចឹងអាឡម៉ង់ដូចគ្នាអាឡម៉ង់មាន sie ហើយនឹងមាន du អញ្ចឹង sitzen មានន័យថាយើងនិយាយទៅកាន់នរណាម្នាក់ដោយប្រើពាក្យ sieហើយទូតសិនមានន័យថាយើងនិយាយទៅកាន់នរណាម្នាក់ដោយប្រើពាក្យ do តែការប្រើប្រាស់ sie ហើយនឹង do ហើយឬក៏ sitzen ហើយនឹង dutzen ខុសគ្នាយ៉ាងម៉េចកាលណាយើងប្រើពាក្យ sie មានន័យថាយើងអត់ទាន់ស្គាល់នរណាម្នាក់អញ្ចឹងយើងអត់ហ៊ានទៅដល់ភ្លាម do ភ្លាមយើងប្រើ sie ជាលក្ខណៈគួរសមហើយជាលក្ខណៈផ្លូវការឧទាហរណ៍សម្ភារការងារអីចឹងយើងប្រើ sie យើងលក្ខណៈក្នុងការងារ professional យើងប្រើ sieហើយអ្នកអត់ទាន់ស្គាល់គ្នាមនុស្សដែលចាស់ជាងយើងពីច្រើនគឺយើងប្រើ sie ហើយ do តែយើងប្រើនៅពេលណា do ឧទាហរណ៍អ្នករួមថ្នាក់ជាមួយគ្នាតែនៅតាម uni ក៏ដោយនៅតាមសាលាធម្មតាក៏ដោយពីច្រើនគឺយើងប្រើ do ទោះបីអ្នកនឹងរៀងចំណាស់ចាស់អីជាងតិចក៏ដោយតែក៏យើងនៅតែប្រើ do ដែរអញ្ចឹងឧទាហរណ៍នៅក្នុងថ្នាក់រៀនក្នុងឡំរបស់ខ្ញុំចង់ឲ្យមានអ្នកគេដែលប្រើ sie ទោះបីជាយើងអត់ដែលស្គាល់គ្នាក៏ដោយគឺយើងប្រើ do ទាំងអស់ហើយបើសិនជាយើងប្រើ sie វាទៅជាខុសឆ្គងវិញហើយពីច្រើនអ្នកដែលប្រើ sie ហ្នឹងគឺទូជាតិបរទេសអញ្ចឹងគ្រាន់តែយើងឃើញឬក៏យើងឮថាអ្នកនឹងប្រើពាក្យ sie ជាមួយយើងដឹងថាអូអ្នកនេះមិនមែនអាឡម៉ង់ទេគេដឹងចឹងបាត់ហើយការប្រើប្រាស់ sie ហើយនឹង do ហ្នឹងអត់មានបញ្ជាក់អីច្បាស់លាស់ឲ្យថាមានច្បាប់អីច្បាស់លាស់បញ្ជាក់ថាពេលណាប្រើ sie ពេលណាប្រើ do អញ្ចឹងពេលខ្លះយើងរៀងច្រឡំដែរស្បែកខ្ញុំក៏នៅច្រឡំដែរគ្រាន់តែថាភាគច្រើនខ្ញុំប្រាប់អ្នកទាំងអស់គ្នាតាមបទពិសោធន៍របស់ខ្ញុំផ្ទាល់អញ្ចឹងណាហើយឧទាហរណ៍បើសិនជាអ្នកមិត្តរួមថ្នាក់ហើយតែគាត់ចាស់ជាងឆ្ងាយអីអាហ្នឹងយើងអាចប្រើ sie បានអាហ្នឹងអត់ដួយព្រោះអីវាអត់គួរសមអញ្ចឹងណាតែដូចខ្ញុំមិនចឹងមកចាស់មុំអីពួកអាឡម៉ង់ហៅ do ទាំងអស់និយាយរួម sitzen ហើយនឹង dutzen ពេលខ្លះអាចច្រឡំតែអាចស្មុគស្មាញដែរអញ្ចឹងបើសិនអ្នកទាំងអស់គ្នាមានជំនួយបន្ថែមអាចសួរខ្ញុំផ្ទាល់បានដោយសារខ្ញុំអាចលើកករណីគ្រប់ករណីមកនិយាយបាននេះវាច្រើនពេកឃ្លាទី3 what makes Sie kennenzulernen ឬក៏ what makes dich kennenzulernen មានន័យថាទីដែលបានជួបអ្នកឬក៏យើងអាចនិយាយយ៉ាងខ្លីបានតែគ្រាន់តែប្រើ what makes គឺតែខ្ញុំនិយាយតាមប្រមាណហ្នឹងមានន័យដូចគឺទាំងអស់គ្រាន់តែមួយគេនិយាយវែងមួយគេនិយាយរៀង shortcut រៀងខ្លីតិចអញ្ចឹងប៉ុន្តែអ្នកទាំងអស់គ្នាអីដែលខ្ញុំក៏សម្គាល់ណាវា clear ហ្នឹងមិនមែនដូចអង់គ្លេស nice to meet you ដែលយើងអាសានិយាយហើយយើងអាសាលឺពីអ្នកដតីហើយយើងក៏អាសានិយាយទៅកាន់អ្នកដតីដែរវាអត់អញ្ចឹងនៅអាឡម៉ង់អត់សូវមានអ្នកគេនិយាយ what make dich kennenzulernen ឬក៏ sie kennenzulernen អត់ទេគឺគេអត់សូវនិយាយហើយ what make ខ្ញុំលឺដែរតែលឺម្ដងមកកាលហើយរបៀបថាអា clear ហ្នឹងអា nice to meet you ធម្មតាហ្នឹងដូចជា
mình sau chia praประมาณនេះហើយសិនជាយើងលឺក៏លឺតែ voice message ទេដែលយើងមិនមែនលឺអា clear ពេញហ្នឹងលឺតែករណីខ្លះលើកលែងអាចថាមនុស្សចាស់អីគាត់ដូចថាគាត់នឹងនិយាយអីពេញអញ្ចឹងណាតែបើក្មេងៗអត់ទេក្មេងៗមើលមិន voice message ទេគឺអត់និយាយទាំងអស់គឺទៅសួរអីផ្សេងសួរយើងអីផ្សេងវិញអញ្ចឹងណាហ្នឹងហើយសំណួរទី4 woher kommen Sie ឬក៏ woher kommst du ស្មាម្ដងទៀត woher kommen Sie woher kommst du មានន័យថាតើអ្នកមកពីណាមកពីប្រទេសណាដោយថាទីកន្លែងកណ្ដាលនៅណាហើយចំណុចយើងវិញ ich komme aus Kambodscha ឬក៏ ich komme aus Deutschland ខ្ញុំមកពីប្រទេសខ្មែរហើយខ្ញុំមកពីប្រទេសអាល្លឺម៉ង់សូមអានម្ដងទៀត ich komme aus Kambodscha und ich komme aus Deutschland ពាក្យចុងក្រោយប្រហែលជាអ្នកទាំងអស់គ្នាធ្លាប់រៀនឬក៏ធ្លាប់ឮពាក្យហ្នឹងហើយគឺពាក្យ Entschuldigung Entschuldigen Sie bitte និងពាក្យ Entschuldige អញ្ចឹងគ្នាទាំង3នេះយើងអាចប្រើប្រាស់បានដូចគ្នាទាំងអស់គ្រាន់តែថា Entschuldigen Sie bitte ហ្នឹងយើងចង់គួរសមអីខ្លាំងអញ្ចឹងយើងអាចប្រើមានពាក្យ Sie bitte ទៅបើមិនជាប៉ុន្តែបើធម្មតាយើងអាចគ្រាន់តែប្រើ Entschuldigung ក៏បានដែរឬក៏ Entschuldige អីចឹងក៏បានដែរអូខេបងប្អូនមេរៀនអំពីការណែនាំថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេហើយខ្ញុំសូមបញ្ជាក់ថាការបង្រៀនរបស់ខ្ញុំហ្នឹងគឺជាដើម្បីឲ្យអ្នកទាំងអស់គ្នាបន្ថែមទៅលើការរៀននៅសាលាទៀតទេបើមិនជាចាំរៀនពីខ្ញុំសុទ្ធអ្នកថាសម្រាប់អ្នកអត់ចេះសោះហើយចាំរៀនពីខ្ញុំសុទ្ធហ្មងប្រហែលជាពិបាកតិចដោយសារយើងត្រូវស្គាល់អា basic នឹងច្រើនណាស់មុនយើងចាប់ផ្ដើមហើយតាំងពីភ្ជញ្ជនៈតាំងពីស្អីត្រូវប្រកបមិនអីចឹងណាដោយសារការភាពរបស់ខ្ញុំហ្នឹងខ្ញុំអត់បានប្រកបពាក្យអីមួយស្ដាប់ហើយនិយាយក៏មិនសូវយឺតប្រហែលចឹងខ្ញុំគិតថាបើសិនជាអ្នកអត់ដែលចេះសោះហើយចង់រៀនជាមួយខ្ញុំរៀនពិបាកបន្តិចបើសិនជាអ្នកធ្លាប់មាន basic ខ្លះហើយកំពុងតែរៀននៅសាលាផងហើយចង់រៀនជាមួយបន្ថែមអាហ្នឹងខ្ញុំគិតថាអាចជួយច្រើនជាងតែបើសិនជាអ្នកនរគ្នាមានអ្នកណាដែលរៀនជាមួយខ្ញុំសុទ្ធហ្មងអាចឲ្យខ្ញុំដឹងដែរខ្ញុំអាចព្យាយាមធ្វើវីដេអូអីផ្សេងទៀតជួយក្នុងការប្រកបអក្សរអញ្ចឹងណាអូខេអ្នកនរគ្នាអញ្ចឹងខ្ញុំសូមស្លេះដំណឹងពីមេរៀនយើងថ្ងៃនេះហើយនឹងជួបគ្នាថ្ងៃក្រោយទៀតកុំភ្លេច like subscribe ហើយនិង share ដើម្បីបានមេរៀនថ្មីអូខេអរគុណច្រើន Dankeschön und tschüss